5 6 ថ្ងៃមួយនោះគឺអត់មានអ្នកមកទិញទេបាទហ្នឹងហើយបងប្អូនឥឡូវនេះខ្ញុំមកដល់តំបន់ចាក់សំរាមហើយជារៀងរាល់ឆ្នាំពួកគាត់តែងតែរងការជន់លិចពីបែបនេះឯងហើយថាមែនទែនតែពួកគាត់លំបាកប្រឈមនឹងការរស់នៅទីនេះបាទប៉ុន្តែគាត់ណាដោយសារម្នាក់អត់មានជំនឿទៅហើយដូច្នេះគាត់មានការតាំងទីលំនៅនៅទីនេះដើម្បីរើសអេតចាយនឹងផងហើយចេះតែបោះតង់កណាត់តាំងអាស័យចេះតែចាស់នឹងដើម្បីជ្រកឲ្យមានជំរកគេទៅហើយឥឡូវនេះរដូវភ្លៀងហើយមានការជន់លិចកន្លែងពួកគាត់រស់នៅនឹងហើយធ្វើឲ្យការរស់នៅនឹងកាន់តែពិបាកថែមទៀតហើយពិសេសស្ថានភាពទឹកក៏មិនល្អហើយសបូរដែកអំបែងកែវមុតស្រួចស្រួចច្រើនមែនទែនហើយខ្ញុំឃើញស្មឹងស្មែងគាត់មានការមុតដៃមុតជើងច្រើនណាស់បាទហើយជាប្រភេទតិចតំណោះដែលពិបាកមែនទែនហើយទន្ទឹមនឹងគ្នារមាស់បាទរមាស់សើស្បែកនេះដោយសារពួកគាត់នៅត្រាំជាមួយនឹងទឹកនេះត្រាំត្រៃនៅទីនេះតែម្ដងហើយហ្នឹងហើយអញ្ចឹងហើយខ្ញុំពួកគិតថ្ងៃនេះថ្ងៃអាទិត្យថ្ងៃភ្ជុំធំបាទហើយខ្ញុំបានចំណាយពេលមកទីនេះដើម្បីមើលស្ថានភាពរបស់ពួកគាត់ហើយគិតថាថ្ងៃបើមិនថ្ងៃពុធថ្ងៃពហស្បតិ៍ខ្ញុំអាចរៀបចំនៅស្បៀងកថៃខមីក៏ដូចជាទឹកដោះគោសម្រាប់កូនងាផ្សេងៗហាមកកាន់ពួកគាត់នៅទីនេះបាទហ្នឹងហើយបងប្អូនបាទប្រាំ6ថ្ងៃមួយនោះគឺអត់មានអ្នកមកទិញទេអូបាទលេខទឹកហើយឬអេចាយអត់បានសំខាន់គេអត់ទិញទៀតអូទាំងអស់4អ្នកនៅនឹងណាកូនកូនរងាប្រែជាកង់ខាងព្រោះមានពុំនៅជុំផងសេចឡាមុនដល់សុកខំដំបូលមេតាឈ្មោះពុកផលាចាចាំរៀងអើ